ទូករណីមួយទាក់ទិនចំនួនគ្រួសារដេតម៉ាលីណាឥឡូវនេះលោកជំទាវនឹមវណ្ណាបង្ហាញចំណាប់អារម្មណ៍បែបនេះថាមកដោយតាមប្រិមិត្តបានជ្រាបច្បាស់ហើយថានាពេលថ្មីនេះរឿងរ៉ាវរបស់លោកដួងឆាយជាមួយនឹងអតីតប្រពន្ធបាទគឺជាអ្នកនាងដេតម៉ាលីណាក៏បានផ្ទុះឡើងសះជាថ្មីម្ដងទៀតក្រោយពីស្ងប់ស្ងាត់អស់រយៈពេលជាច្រើនខែបច្ចុប្បន្នបានមានរឿងរ៉ាវនេះដែរពាក់ព័ន្ធទៅនឹងបាទលោកជំទាវនឹមម្នាក់ក៏បានពោលពាក្យដូចនេះថាមើលហើយអស់រំលងទៅរឿងប្រសានគេបើទុកឲ្យគេដោះស្រាយទៅក៏មិនថែមតែស្គាល់ពេកបើដោះមិនបានមានតែច្បាប់និងជាចុងក្រោយមានតែនយោបាយឈ្នះទេទើបអាចសង្ឃឹមដោះស្រាយបានបើលោកជំទាវក៏បានបន្ថែមទៀតថាបើតាមមើលខមមិនមកបើមើលខមមិនទៅបងប្អូនយើងមានសន្តានចិត្តជួយទាំងម្ដាយឪពុកនិងកូនបើពិតជាគួរឲ្យស្ងើចសរសើរណាស់បងប្អូនត្រូវចាំថាច្បាប់គឺជាផ្នែកដ៏ធំមួយជួយដោះស្រាយបើជូនពួកគាត់បើពួកគាត់បើអាចបើសម្របសម្រួលគ្នាបាននោះគឺកាន់តែប្រសើរតែសួរថាអាចទេបើមើលរឿងបើយុគមិញនេះដឹងហើយបើមិនងាយចប់ទេអញ្ចឹងប្រហែលជាមានអ្នកនយោបាយមានតែនយោបាយឈ្នះតែប៉ុណ្ណោះទើបអាចជួយបានបើរឿងរ៉ាវនេះគឺបងប្អូនហ្នឹងគឺអស់វឡាយយូរហើយចំពោះករណីគ្រួសាររបស់បាទនាងដេតម៉ាលីណាណាតែទៅនឹងអតីតស្វាមីរបស់គាត់គឺលើកដងឆាយនោះបាទគឺវែងឆ្ងាយមែនតើបាទឥឡូវនេះគឺបាទលោកជំទាវនឹមម្នាក់ក៏ត្រមប្រហែលក៏បានមានការបាទលើកឡើងបែបនេះតែម្ដងនៅថាបើថាទប់ដោះស្រាយមិនកើតទេមានតែយកនយោបាយឈ្នះមកដោះស្រាយតែប៉ុណ្ណោះបាទហើយព័ត៌មាននេះដែរគ្មានតែប៉ុណ្្នឹងទេបាទសូមអរគុណសូមជម្រាបលា